រូបចម្លាក់នៅរង្វង់មូលខេត្តឧត្តរមានជ័យមិនមែនជារូបព្រះវិស្ណុទេគឺជារូបព្រះពោធិសត្វលោកេស្វរៈចម្លាក់នេះបានចម្លងតាមទម្រង់រូបបុរាណដែលដាក់តាំងនៅសារមន្ទីរជាតិកម្ពុជានៃបើតាមមន្ទីរវប្បធម៌ខេត្តឧត្តរមានជ័យមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តឧត្តរមានជ័យនៅថ្ងៃទី12ខែមករានេះបានបកស្រាយការយល់ច្រឡំរបស់អ្នកប្រើប្រាស់បណ្ដាញសង្គមដែលយល់ថារដ្ឋបាលខេត្តឧត្តរមានជ័យបានសាងសង់ចម្លាក់ព្រះវិស្ណុដោយមានរូបព្រះពុទ្ធនៅលើជើងដែលតាមការពិតគឺជារូបចម្លាក់របស់ព្រះពោធិសត្វលោកេស្វរៈមន្ទីរវប្បធម៌ខេត្តឧត្តរមានជ័យបានឲ្យដឹងថានៅថ្ងៃទី11ខែមករាកន្លងទៅលោកមានច័ន្ទយ៉ាដាអភិបាលខេត្តឧត្តរមានជ័យបានបង្ហោះរូបចម្លាក់ដែលបានឆ្លាក់រួចដោយសរសេរថាឆ្លងកាត់រយៈពេលជាច្រើនខែពេលនេះរង្វង់មូលដៃ8ក្នុងទីរួមខេត្តឧត្តរមានជ័យបានស្ថាបនារួចរាល់ 100% ហើយបើទោះបីជាខេត្តមួយនេះបានឆ្លងកាត់ភ្លើងសង្គ្រាមក៏ដោយរូបនេះកសាងក្នុងគោលបំណងលើកកម្ពស់សោភ័ណភាពទីរួមខេត្តនិងថែរក្សានូវអត្តសញ្ញាណវប្បធម៌ដ៏រុងរឿងនៃទឹកដីឧត្តរលោកថារដ្ឋបាលខេត្តបានកែលម្អនិងលើកដំកើងរូបសំណាកព្រះលោកេស្វរៈរង្វង់មូលដៃ8ដែលជានិមិត្តរូបតំណាងខេត្តឲ្យកាន់តែមានភាពលេចធ្លោនិងអស្ចារ្យដើម្បីស្វាគមន៍ភ្ញៀវទេសចរនិងជាទីមោទកភាពរបស់ប្រជាពលរដ្ឋខ្មែរនៅក្នុងខេត្តអ្នកឆ្លងកាត់ខេត្តឧត្តរមានជ័យនឹងឃើញរង្វង់មូលដៃ8នេះបានក្លាយជាបង្គោលចោលដ៏សំខាន់មន្ទីរវប្បធម៌ខេត្តបានថ្លែងថាក្រោយមានការបង្ហោះនេះមានការរិះគន់ពីអ្នកប្រើប្រាស់បណ្ដាញសង្គមដែលអះអាងថាជាចម្លាក់ព្រះវិស្ណុមានឆ្លាក់ព្រះពុទ្ធមកដាក់នៅលើជើងព្រះវិស្ណុឬព្រះនរាយណ៍ដែលជាការប្រមាថនិងអាប់អោនទៅដល់ព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋជាដើមក្នុងនាមមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តឧត្តរមានជ័យបញ្ជាក់ថានេះជារូបព្រះពោធិសត្វលោកេស្វរៈធ្វើអំពីថ្មភក់ព្រះហស្ថ8មានកាន់កេតនភ័ណ្ឌផ្សេងៗមានឆ្លាក់រូបព្រះពុទ្ធតូចៗនៅលើព្រះកាយនិងព្រះបាទចម្លាក់នេះចម្លងតាមទម្រង់រូបបុរាណដែលដាក់តាំងនៅសារមន្ទីរជាតិកម្ពុជានិងរូបមួយចំនួនតាំងនៅអភិរក្សដ្ឋានអង្គរហើយស្ថិតនៅក្នុងសម័យអង្គររចនាបថបាយ័ននេះចុងសតវត្សទី12និងដើមសតវត្សទី13មន្ទីរវប្បធម៌បន្តថាជារូបនៅក្នុងពុទ្ធសាសនាមហាយានដែលមានការគោរពប្រតិបត្តិយ៉ាងមុតមាំនិងមានឥទ្ធិពលក្នុងសង្គមខ្មែរតាំងពីសម័យបុរាណកាលមកម្ល៉េះជាពិសេសក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7ដែលក្នុងនោះមានប្រាសាទជាច្រើនបានតម្កល់និងឆ្លាក់បង្ហាញនៅលើជញ្ជាំងប្រាសាទជាច្រើន